រឿងនាងសេសវតីលទ្ធផលនៃការបូជាព្រះសារីរិកធាតុក្នុងសាសនាព្រះសម្ពុទ្ធកសបៈព្រះអង្គបរិនិព្វានទៅហើយពួកមហាជនទាំងឡាយបាននាំគ្នាយកមាសទៅកសាងចេតិយកម្ពស់មួយយោជន៍ដើម្បីបញ្ចុះព្រះសារីរិកធាតុកាលនោះមានឧបាសកម្នាក់បាននាំនាងទារិកាជាកូនរបស់ខ្លួនទៅមើលជាងតោងដែលកំពុងរំលាយមាសធ្វើឥដ្ឋនាងទារិកាឃើញជាងកំពុងរំលាយមាសក៏សួរទៅមាតាថាបបិទ្ធអ្នកម្ដាយគេរំលាយមាសធ្វើអ្វីមាតាប្រាប់ថាគេធ្វើចេតិយបញ្ចុះព្រះសារីរិកធាតុព្រះសម្ពុទ្ធនាងទារិកាបានឮដូច្នោះក៏មានចិត្តជ្រះថ្លាចំពោះព្រះសម្ពុទ្ធទើបប្រាប់ម្ដាយថាខ្សែមាសពាក់នៅករបស់ខ្ញុំនេះខ្ញុំយកទៅចូលធ្វើចេតិយនឹងគេមេដាឆ្លើយថាល្អហើយកូនស្រីម្ដាយក៏យកខ្សែមាសនោះទៅចូលធ្វើចេតិយនឹងគេទៅសង្ខេបសេចក្តីតែប៉ុណ្ណោះលុះដល់នាងអស់ជីវិតទៅបានទៅកើតក្នុងសុគតិភពជាអនុលោមបដិលោមអស់មួយពុទ្ធន្តរៈដល់មកសាសនាព្រះពុទ្ធសមណគោតមរបស់យើងបានមកកើតក្នុងស្រុកនាលន្តិក្រាមមានឈ្មោះថាសេសវតីកាលនាងមានអាយុ15ឆ្នាំមាតាបានប្រើឲ្យទៅទិញប្រេងឯផ្សារក្នុងស្រុកនាលន្តិក្រាមនោះមានសិទ្ធិម្នាក់ធ្លាក់ខ្លួនទៅជាអ្នកក្រព្រោះទ្រព្យសម្បត្តិមាសប្រាក់កែវទាំង7ប្រការដែលមាតាបេដាចែកឲ្យទាំងប៉ុន្មានដល់មាតាបេដាស្លាប់ទៅរបស់អស់ទាំងនោះក៏ក្លាយទៅជាថ្មមេណូសិលាអស់ឥតសល់អតីតកហបតីក៏បានយកថ្មមេណូសិលានោះទៅដាក់លក់ក្នុងរៀនផ្សារផ្សងរោគអ្នកមានបុណ្យដោយមានគំនិតថាបើអ្នកមានបុណ្យដើរមកឃើញរបស់ទាំងនេះនឹងក្លាយទៅជាមាសប្រាក់ជាកែវ7ប្រការដោយដើមវិញពុំខានកាលនោះនាងសេសវតីកាន់ដបប្រេងដើរចូលទៅផ្សារបានឃើញរៀនមួយចាក់កោសុទ្ធតែមាសប្រាក់និងកែវទាំង7ប្រការនាងក៏ចូលទៅមើលហើយសួរទៅម្ចាស់រៀននោះថាបបិទ្ធអ្នកដង្ខៅហេតុអ្វីក៏យកមាសប្រាក់កែវកងមកចាក់កោលើរៀនដូច្នោះរបស់ទាំងនេះគេតែងតែទុកដាក់លាក់បំពួនក្នុងហឹបឬក្នុងក្លៀងអ្នកម្ចាស់រៀនឮដូច្នោះហើយត្រេកអរណាស់ទើបសួរទៅនាងសេសវតីថានាងនៅទីណាជាកូនចៅអ្នកណានាងប្រាប់ថាខ្ញុំជាកូនអ្នកស្រែនៅក្នុងស្រុកនេះឯងអ្នកម្ចាស់រៀនក៏កាប់ប្រាក់ច្រកក្នុងបាវហើយនាំនាងសេសវតីទៅផ្ទះរបស់ខ្លួនបាននិយាយប្រាប់នាងថាកាលពីដើមខ្ញុំជាកហបតីមួយនៅក្នុងស្រុកនេះឥឡូវធ្លាក់ខ្លួនទៅជាអ្នកក្រព្រោះមានប្រាក់កែវកងទាំងប៉ុន្មាននេះខ្លាយទៅជាថ្មមេណូសាលាអស់បានជាខ្ញុំយកថ្មនោះទៅដាក់នៅរៀនផ្សារដើម្បីផ្សងរោគអ្នកមានបុណ្យឥឡូវទ្រព្យទាំងអស់នេះជាទ្រព្យរបស់នាងហើយព្រោះនាងជាអ្នកមានបុណ្យកហបតីបាននាំនាងសេសវតីទៅចាក់ក្លៀងមើលទៀតគ្រាន់តែនាងចូលទៅដល់របស់ក្នុងក្លៀងទាំងប៉ុន្មានក៏ខ្លាយទៅជាមាសប្រាក់កែវកងដូចដើមវិញទាំងអស់កេហបតីនោះក៏ជូននាងសេសវតីទៅផ្ទះនិយាយប្រាប់ឪពុកម្ដាយនាងដោយសព្វគ្រប់ទើបដណ្ដឹងនាងឲ្យជាភរិយាកូនកំឡោះរបស់ខ្លួនលុះរៀបអភិពិពារួចហើយមាតាបិតាក្មេកបាននាំនាងសេសវតីទៅនៅក្នុងសំណាក់របស់ខ្លួនក្នុងកាលជាខាងក្រោយមកព្រះសារីបុត្រលទ្ធេជាធម្មសេនាបតី
បានរំលឹកមើលអាយុសង្ខាររបស់លោកឃើញថាអស់ហើយក៏ចូលទៅថ្វាយបង្គំលាព្រះសម្ពុទ្ធសូមទៅបរិណិព្វានឯស្រុកណឡនគ្រាមដើម្បីប្រោះមេដាបិតាដែលជាជនមច្ឆាទិដ្ឋិលោកទូមានមេដាបិតាហើយក៏បរិណិព្វានក្នុងបន្ទប់ដែលលោកប្រសូតនោះទៅកន្លងមកបាន7ថ្ងៃពួកពុទ្ធបរិស័ទទាំងឡាយនាំគ្នាធ្វើជើងថ្កកម្ពស់100ហត្ថដើម្បីបូជាសពរបស់លោកកាលនោះនាងសេសវតីបានមានកោចិត្តគ្រប់ខែបានឮថាពុទ្ធបរិស័ទទាំងឡាយនាំគ្នាធ្វើបុណ្យរំលាយសពព្រះសារីបុត្រក៏សូមលាមេដាបិតាក្មេកយកមាសប្រាក់ផ្កាភ្ញីទៅបូជាសពព្រះសារីបុត្រមេដាបិតាគាត់ថានាងទៅពុំកើតទេព្រោះគាត់ចាស់គ្រប់ខែហើយនាងសេសវតីជាស្ត្រីមានសេចក្តីជ្រះថ្លាខ្លាំងទ្រាំមិនបានក៏លាមេដាបិតានាំបរិវារកាន់មាសប្រាក់កៅកងផ្កាភ្ញីសំដៅទៅកន្លែងតម្កល់សពព្រះសារីបុត្រក្នុងពេលនោះមានមនុស្សច្រើនណែនណាន់ចង្អៀតជាទីបំផុតប៉ុន្តែនាងសេសវតីជាស្ត្រីស្ដុកស្ដម្ភដោយភោគសម្បត្តិពួកមហាជនបានឃើញហើយក៏បើកឱកាសឲ្យចូលទៅជិតព្រះសពនាងយកមាសប្រាក់កែវកងផ្កាភ្ញីទៅចាក់កោក្បែរក្តារមឈូសហើយថយមកអង្គុយប្រណម្យអញ្ជលីមនសិការក្នុងពេលនោះចំហាយរបស់មនុស្សដែលកក់កុញនោះក៏បណ្ដាឲ្យនាងសេសវតីទៅជាខ្យល់ចាប់សន្លប់នៅទីនោះឯដំរីរបស់ពួកអិសរជនទាំងឡាយដែលជិះទៅក្នុងទីនោះក៏ផ្អើលស្ទុះស្រែកជាខ្លាំងពួកមហាជនភ័យនឹងដំរីស្ទុះរត់ជ្រួលច្របល់ទៅជន់នាងសេសវតីនោះស្លាប់ទៅនាងបានទៅកើតក្នុងឋានត្រៃត្រឹងទេវលោកស្ថិតនៅក្នុងវិមានប្រាសាទមាសរំលេចដោយកែវ7ប្រការមានស្រីទេពអប្សរ1000ចោមរោមជាបរិវារថ្ងៃមួយនាងសេសវតីទេពធីតាបានរំលឹកឃើញពពកម្មរបស់ខ្លួនក៏ចុះមកទាំងវិមានមកថ្វាយបង្គំព្រះសម្ពុទ្ធក្នុងវត្តចេតពុនកាលនោះព្រះវង្គិសលថេរលោកកំពុងអង្គុយគាល់ព្រះដ៏មានព្រះភ័ក្ត្របានឃើញនាងទេពធីតានោះក៏សួរពពកម្មរបស់នាងនាងបានប្រាប់ដោយសពគ្រប់ព្រះសម្ពុទ្ធទ្រង់ប្ររពហេតុនោះហើយក៏សម្ដែងនៅធម្មទេសនាសរសើរអានិសង្សនៃការបូជាព្រះសារីរិកធាតុជាភយោភាពតទៅ។